điệp xua lục cơ nhom mùa sụp con mặt cara mà bị crom SX4 ngày ní nhom một bồn dồn ông bị exercise muối năng exercise bí ní cứ chỉ exercise muối hàng crom ní cứ chỉ exercise bí ngày ní dương năng như vậy ông bị implicit năng explicit bộ lùm hạt tí muối ní dương thua cả xạ răn về mới sẵn theo về anh đồng nà ca ra để thếคือមានការ error យើងចូលទៅទាំងអស់គ្នាគឺ initial x ស្មើ10 float y ស្មើ 3.5 ប៉ុន្តែសាំរបស់វាគឺ integer ស្មើ x បូក y ចឹងវាមិនត្រឹមត្រូវទេគឺយើងត្រូវបំលែងវាទៅជា float ដោយប្រើច្បាប់ implicit ដោយប្រើ float ទៅគឺសាំនេះនឹងធ្វើការបំលែងinteger នេះវានឹងធ្វើការបំលែងទៅ float automatic ហើយនឹង y នេះធ្វើការវាជា float ស្រាប់អញ្ចឹង float បូក float បានត្រូវជាមួយនឹងច្បាប់នៅក្នុង C# ចូលមកបន្តទៀត double score ទុកតម្លៃ 88.6 final score in វាជាប្រភេទ data type integer final score ដែលស្មើនឹង score ប៉ុន្តែវាអត់ត្រឹមត្រូវទេសារតា integer មិនអាចស្មើជាមួយនឹង double ទេអញ្ចឹងយើងធ្វើការដូរ data type របស់វាអញ្ចឹងវាធ្វើការត្រឹមត្រូវហើយបន្តមកយើងមកមើលខាងក្រោម integer a ស្មើ9 integer b ស្មើ4ប៉ុន្តែaverage របស់វាគឺប្រភេទ data type double អញ្ចឹងយើងធ្វើការបំលែង integer ទៅកាន់ double ដោយប្រើច្បាប់explicit ដោយធ្វើការដាក់មុខកញ្ចក់ហើយដាក់ double ធ្វើការបិទនោះនឹង a ខាងលើហ្នឹងវានឹងคล้ายទៅជា double ដោយធ្វើការបំលែង integer ទៅកាន់ double ប្រើច្បាប់ explicit ហើយចំពោះ string នេះគឺជាអក្សរ string គឺជាប្រភេទ data type ដែលជាអក្សរ string s ស្មើ75ចឹង75នេះគឺជាអក្សរហើយខាងក្រោម integer n វាផ្ទុកបានតែចំនួនលេខគត់ទេវាផ្ទុកបានតែលេខទេចំពោះអក្សរវាអត់ផ្ទុកទេហើយចំពោះដែលវាស្មើ x នេះវាមិនត្រឹមត្រូវទេចឹងយើងធ្វើការបំលែងវាទៅជាប្រភេទទិន្នន័យដោយប្រើ integer dot paste ហើយយើងធ្វើការបើកមុខកញ្ចក់ដាក់ s ខាងក្នុងហ្នឹងមកវានឹងធ្វើការបំលែងពី string មកកាន់ integer វិញហើយ75នឹងប្រែក្លាយជាលេខម្ដងយើងធ្វើការ run មើលគឺយើងឃើញថាវាដំណើរការនេះ13.5 ត្រូវ 88.6 2.25 គឺ 9 ចែកនឹង 4 ហើយ integer n ស្មើ 75 អាហ្នឹងលំហាត់ទី 1 គឺបានបញ្ចប់ត្រឹមប៉ុណ្ណឹងឥឡូវយើងចូលធ្វើការចូលលំហាត់ទី 2 ខ្ញុំធ្វើការបិទកូដទី 1 សិនចូលមកដល់លំហាត់ទី 2 យើងធ្វើការ run វាសាកសិន start គឺវាធ្វើការ error ចំពោះជួរទី 1 គឺ u integer u ស្មើ4000លានដែលបានន័យថា u integer នេះគឺវាផ្ទុកតែទិន្នន័យដែលវិជ្ជមានទេចំពោះ integer e នេះខាងក្រោមជួរទី 2 នេះគឺវាផ្ទុកទិន្នន័យវិជ្ជមានផងនិងអវិជ្ជមានផង integer e ស្មើដល់10ហើយ integer a ស្មើអុយនេះជារបស់ u integer ប៉ុន្តែវាមិនអាចស្មើទេដោយសារតា u integer មិនអាចស្មើ integer ទេអញ្ចឹងយើងធ្វើការបំលែងវាដោយធ្វើការដាក់យើងចង់មានពីរបៀបគឺយើងអាចដាក់ u ពីមុខនេះឬក៏យើងអាចធ្វើការបំលែងវាប៉ុន្
តែបើយើងប្រើ integer គឺវាមិនអាច store ទុកម្ដងទិន្នន័យរបស់វាម្ដង 4000 លានទេដោយសារតែ integer ទុកបានតែ 2000 លានតែប៉ុណ្ណោះអញ្ចឹងយើងធ្វើការដូរ data type កន្លែងនេះទៅជា long វិញយើងអាចទុកទិន្នន័យបានច្រើនតបមកយើងមើលខាងក្រោម u long ul ស្មើ100 long l ស្មើដល់50 long mix ស្មើ ul បូក l តែ u long ហើយនឹង long មិនអាចបូកគ្នាបានទេយើងធ្វើការបំលែងវាមក u long អ្នកមកយើងបំលែងវាមក long តបមក sb ស្មើ120 integer big ស្មើ200 sb2 ស្មើ big វាជាប្រភេទទិន្នន័យរបស់ integer អញ្ចឹងយើងធ្វើការបំលែងវាមកជាsb នេះគឺបើយើងបំលែងវាមកជាវាផ្ទុកទិន្នន័យបានតែ200ទេ sb អញ្ចឹងបើយើងយកវាមក integer នេះវានឹងធ្វើការ overflow អញ្ចឹងខ្ញុំធ្វើការបំលែងវាទៅជា integer ដែរ bool flag ស្មើ true integer num ស្មើ flagឥឡូវយើងចូលមកដល់កន្លែង bool flag ស្មើ true ហើយ integer num ស្មើ flag កន្លែងនេះគឺមិនត្រឹមត្រូវទេដោយសារតែ bool ហើយនិង integer គឺគេបែងចែកដាច់ពីគ្នាតែម្ដងគឺ bool គឺផ្ទុកបានតែពាក្យថា true ឬ false ឬក៏1ឬ0ហើយ integer ផ្ទុកតែលេខគត់តែប៉ុណ្ណោះលេខគត់ហើយវិជ្ជមាននិងអវិជ្ជមានអញ្ចឹងកន្លែងនេះយើងអាចធ្វើការកែសម្រួលវាទៅដាក់ប្រើ ternary operator គឺជាប្រភេទ if else យើងអាចធ្វើការដាក់ចេះ and then យើងធ្វើការដាក់1ហើយដាក់សញ្ញាផ្នែកចុច2ហើយដាក់លេខ0ដាក់ចេះបានន័យថា flag នេះបើសិនជាវាពិតគឺវានឹងចេញលេខ1បើសិនជាវាមិនពិតវានឹងចេញលេខ0បន្តទៀតយើងមកចូលមកកាន់ data type ថ្មី object object នេះស្មើ1 2 3តែយើងឃើញសញ្ញាថ្មីកណ្ដុរនេះគឺវាមិនផ្ទុកទិន្នន័យទេវាគឺជាប្រភេទ string ហើយ integer n វាស្មើ object ចឹង object ហ្នឹងគឺជាប្រភេទ data type ដែលអាចផ្ទុកទិន្នន័យបាន integer ជាប្រភេទ integer ជាប្រភេទ string និងជាប្រភេទផ្សេងទៀតហើយឥឡូវយើងធ្វើ integer n នេះវាគឺមិនអាចស្មើ object ទេអញ្ចឹងយើងធ្វើការបំលែងវាដោយប្រើពាក្យវាបំលែងវាទៅជា integer ដោយប្រើ integer.phrase ហើយបើកវងកញ្ចក់ string ហើយបិទវងកញ្ចក់ object ប្រភេទ data type dynamic នេះគឺវា copy object ត្រង់ថា dynamic នេះគឺនៅពេលដែល compile គឺវាមិនអាចដឹង C# ហ្នឹងគឺវាមិនអាចដឹងថាវា error ទេគឺវា compile ហើយវាអាចផ្ទុកទិន្នន័យបានជាប្រភេទ string ឬ integer ហើយព្រមទាំងនៅពេលដែល compile គឺវានឹងអាចធ្វើឲ្យ program crash មុនពេលដែលវា compile ដែលវាដឹងថា before the program run ហ្នឹងវាខុសពី integer ត្រង់ខុសពី integer ឬ object ត្រង់ថាវាមិនអាចដឹងថា error មុននោះទេគឺវាដំណើរការសិនបានវាធ្វើឲ្យ program ហ្នឹង crash
ហើយបន្តមកទិន្នន័យបន្ទាប់គឺ integer dn ស្មើ d នេះគឺជាប្រភេទ dynamic ដែលវាស្មើនេះនៅក្នុងស្មើមិញកដោគឺជាប្រភេទ string អញ្ចឹងយើងធ្វើការបំលែង dynamic d ទៅ string នេះទៅជាប្រភេទ integer ជាប្រភេទ data type integer ដែលប្រើ keyword data phrase បើកវងកញ្ចក់ d ឲ្យវារក្សាតម្លៃជាតួលេខដោយសារតែ integer គឺវាផ្ទុកបានតែចំនួនគូតយើងធ្វើការ run មកគឺដំណើរការអញ្ចឹងលំហាត់របស់យើងគឺចប់ត្រឹមតែប៉ុណ្ណឹងសូមអរគុណ